New York Times ត្រាំរីរោគវិធីវាប្រហារទីតាំងអាវុធនុយក្លេអ៊ែរធំបំផុតរបស់អ៊ីរ៉ង់នៅប៉ុន្មានសប្តាហ៍ទីនេះទីប្រឹក្សាកម្ពុជារបស់លោកដូណាល់ត្រាំបានព្យាយាមល្បួងលួងលោមលោកឲ្យបញ្ជាការវាប្រហារដោយកម្លាំងយោធាដោយប្រមាណថាវានឹងធ្វើឲ្យចំនួនរវាងអាមេរិកនិងអ៊ីរ៉ង់នៅក្នុងរយៈកាលចុងអាណត្តិរបស់លោកកាន់តែក្រក់ទៅអាក្រក់ទៅនេះគឺជាសេចក្តីរាយការណ៍របស់ New York Times ដែលផ្សាយបន្តដោយព័ត៌មានអន្តរជាតិធំៗនៅថ្ងៃទី17វិច្ឆិកានៅខណៈដែលមានសេចក្តីរាយការណ៍ទន្ទឹមគ្នាផងដែរថាអ៊ីស្រាអែលនឹងចូលរួមសកម្មភាពនេះតែតាមសេចក្តីរាយការណ៍របស់ New York Times ក៏បានឲ្យដឹងថាលោកដូណាល់ត្រាំបានលុបចោលបំណងវាប្រហារទីតាំងនៅក្លេអ៊ែរដោយផ្ទាល់ហើយនៅក្នុងប្រមាណសប្តាហ៍ទៀតនោះដោយបន្ទាប់ពីទទួលបានយោបល់ពីទីប្រឹក្សាកម្ពុជារបស់លោកទាំងជាអតីតមន្ត្រីនិងមន្ត្រីធំធំក្នុងអំណាចបច្ចុប្បន្ននេះនៅឯកិច្ចប្រជុំនៃការិយាល័យពងក្រពើថាតើលោកអាចមានជំរើសផ្សេងទៀតដែរឬទេនៅក្នុងចំណោមមន្ត្រីទាំងនោះក្នុងនោះគឺមានអនុប្រធានាធិបតី Mike Pence រដ្ឋមន្ត្រីការបរទេស Mike Pompeo រដ្ឋមន្ត្រីស្ដីទីក្រសួងការពារជាតិ Christopher Miller ប្រធានបុគ្គលិកយោធារួមMark Miller ពួកគេទាំងនោះសុទ្ធតែយកឃើញថាលោកដូណាល់ត្រាំមិនគួរអត្តនោម័តនៅក្នុងការវាប្រហារទៅកាន់អ៊ីរ៉ង់ដែលនាំឲ្យមានការបំពង់សម្លេងព្រួយបារម្ភកាន់តែខ្លាំងឡើងនៅក្នុងចំនួននៃចុងអាណត្តិរបស់លោកជាប្រធានាធិបតីសហរដ្ឋអាមេរិកបន្ទាប់ពីមានការព្រមានដោយព្រួយបារម្ភយ៉ាងដូចនេះបើតាមសេចក្តីរាយការណ៍បានឲ្យដឹងថាអ៊ីស្រាអែលជនទាំងនោះបានចាក់ចេញពីការប្រជុំហើយការវាប្រហារអ៊ីរ៉ង់គឺពុំមាននៅលើតុពិភាក្សារបស់អាមេរិកទៀតទេក៏ប៉ុន្តែជំរើសផ្សេងទៀតគឺមិនត្រូវបានបង្ហើបឲ្យដឹងនោះឡើយសេចក្តីរាយការណ៍នោះថាចំពេលដែលលោកដូណាល់ត្រាំបង្កើតការចោទប្រកាន់យ៉ាងចម្រូងចម្រាសអំពីការបោះឆ្នោតប្រធានាធិបតីថាមានការលួចបន្លំលោកដូណាល់ត្រាំរិះរកវិធីវាប្រហារអ៊ីរ៉ង់នៅក្នុងគោលដៅប៉ុនប៉ងឲ្យអន្តរាយដល់រដ្ឋការរបស់លោកបៃដិនខណៈប្រព័ន្ធផ្សព្វផ្សាយធំធំនានារបស់អាមេរិកនិងពិភពលោកបានពិពណ៌នាថាលោកដូណាល់ត្រាំត្រូវបានបំផាកដោយលោកបៃដិនដែលនឹងខ្លាំងទីជាម្ចាស់សេតវិមាននៅខែមករាឆ្នាំ2021ខាងមុខតទៅទៀតក្រោយពីលោករកសម្លេងឆ្នោតបានតិចជាងលោក Biden ដល់ទៅ3លាននិងលោក Biden ទទួលបានអង្គបោះឆ្នោត306លើសពីខ្សែព្រ័ត្រ270ប៉ុន្តែនេះពុំមែនជាលទ្ធផលផ្លូវការនៅឡើយនោះទេពីព្រោះថាក្រុមយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Donald Trump បានកំពុងតែបន្តនីតិវិធីប្តឹងប្តល់យ៉ាងប្រកៀកប្រកិតជួលមេធាវីលបីមកដោះស្រាយលើបញ្ហានេះហើយលោក Trump ក៏មិនទទួលស្គាល់ជាដាច់ខាតនៅលទ្ធផលបោះឆ្នោតមួយនេះរហូតធ្វើឲ្យលោក Biden ព្រមានថាបើលោក Trump នៅតែរារាំងការផ្ទេរអំណាចប្រជាពលរដ្ឋអាមេរិកកាន់តែស្លាប់សង្គមអាមេរិកកាន់តែបែកបាក់មុខមាត់ប្រជាធិបតេយ្យកាន់តែធ្លាក់ចុះបើតាម New York Times ការវាប្រហារទៅលើអ៊ីរ៉ង់បើសិនជាធ្វើបែបនោះមែនគឺនឹងបាញ់ទៅកាន់តំបន់ណាតាន់ដែលជាតំបន់រោងចក្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់និងត្រូវបានអង្គការ Atomic រកឃើញចំនួននៃការកើនឡើងសារធាតុអ៊ុយរ៉ាញ៉ូមខ្ពស់ខ្លាំងដែលអាចឈានទៅដល់ការផលិតអាវុធនុយក្លេអ៊ែរក៏ថាបានការប្រជុំគ្នារបស់មន្ត្រីកម្ពុជានៃរដ្ឋការរបស់លោកដូណាល់ត្រាំគឺធ្វើឡើងក្រោយមួយថ្ងៃបន្ទាប់ពីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិរាយការណ៍ពីការកើនឡើងជាលំដាប់គួរឲ្យកត់សម្គាល់នៅសម្ភារៈនុយក្លេអ៊ែរនៅក្នុងឃ្លាំងស្តុករបស់អ៊ីរ៉ង់គឺ12ដងធំជាងកំណត់ត្រាឆ្នាំ2015ដោយយោងតាមការចាក់ចេញជាឯកតោភាគីរបស់អាមេរិកនៅពេលដែលដឹងឮរឿងនេះនៅក្នុងឆ្នាំ2018តែប្រធានាធិបតីរងចាំលោក Biden បានប្រកាសថាលោកនឹងសម្រេចចិត្តយកអាមេរិកចូលទៅក្នុងកិច្ចព្រមព្រៀងដែលបង្កើតឡើងជាមួយនឹងអ៊ីរ៉ង់និងមហាអំណាចជាមិត្តដើម្បីរកដំណោះស្រាយឲ្យមានប្រសិទ្ធភាពលើករណីនេះប្រធានាធិបតីអ៊ីរ៉ង់លោកអាសានរូហានីធ្លាប់ថ្លែងការពីសប្តាហ៍មុនដោយរំពឹងថារដ្ឋបាលអាមេរិកថ្មីដែលនឹងឡើងមកបន្ទាប់គឺគួរតែប្រើឱកាសនេះដើម្បីកែប្រែនិងទូទាត់ចំពោះកំហុសទាំងឡាយដែលប្រធានាធិបតីដូណាល់ត្រាំបានសាងកន្លងមកលោករូហានីថាគោលនយោបាយបំផ្លាញរបស់លោកត្រាំត្រូវបានជំទាស់ដោយប្រជាជនអាមេរិករដ្ឋបាលថ្មីរបស់អាមេរិកគួរតែប្រើប្រាស់ឱកាសនេះដើម្បីកែប្រែកំហុសដែលខ្លួនបង្កឡើងកាលពីពេលកន្លងមកយ៉ាងនេះក្តៅក្តីឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំនៅសហរដ្ឋអាមេរិកលោករ៉ុនដឺមើបានទទូចថាវាអាចនឹងជាកំហុសមួយទៅវិញសម្រាប់ប្រតិការលោក Biden ដែលចង់វល់ត្រឡប់មករកកិច្ចព្រមព្រៀងនៅក្លេអ៊ែរអ៊ីរ៉ង់លោកថាលោក Biden ត្រូវតែមើលពីភាពជាក់ស្ដែងដែលកំពុងតែកើតមានឡើងនៅឯមជ្ឈមបូព៌ាមុននឹងធ្វើសេចក្តីសម្រេចចិត្តណាមួយអំពីការចូលរួមផែនការសកម្មភាពរួមរដ្ឋមន្ត្រីការបរទេសដ៏មមាញឹករបស់អាមេរិកលោក Mike Pompeo ក៏បានថ្លែងនៅក្នុងថ្ងៃនៃកិច្ចប្រជុំជាមួយបារាំងថារដ្ឋការរបស់អាមេរិកនឹងធ្វើការដាក់សម្ពាធលើអ៊ីរ៉ង់តទៅទៀតលោកថ្លែងយ៉ាងដូចនេះប្រាប់កាសែតបារាំងនិងស្រង់សម្ដីដោយ Reuters លោក Mike Pompeo ក៏ជម្រាបថារដ្ឋការអាមេរិកនិងអឺរ៉ុបគឺត្រូវធ្វើការរួមគ្នាដោះស្រាយបញ្ហានានាដែលកើតមានឡើងនៅមជ្ឈមបូព៌ាដោយសារអ៊ីរ៉ង់និងទូគីលោក Mike Pompeo មានចំណោទថានីតិវិធីនៃការផ្ទេរអំណាចនឹងប្រព្រឹត្តទៅដោយកិត្តិយសនៅក្នុងកាតព្វកិច្ចរបស់រដ្ឋនិងទំនាក់ទំនងខាងក្រៅក៏គួរជម្រាបថារដ្ឋមន្ត្រីក្រសួងការបរទេសលោក Mike Pompeo បានបញ្ចប់ជើងទី1នៃដំណើរទស្សនកិច្ចនៅលើទឹកដីអឺរ៉ុបនិងបន្តទៅធ្វើនៅមជ្ឈមបូព៌ាទៀតគេបានដឹងថាលោកបានលើកយករបៀបរៈអ៊ីរ៉ង់ទៅនិយាយជាមួយបារាំងច្រើនណាស់អ្នកការទូតកម្ពុជារបស់អាមេរិករូបនេះ
បានជំរុញកិច្ចប្រឹងប្រែងអន្តរជាតិដើម្បីប្រយុទ្ធប្រឆាំងនឹងអ៊ីរ៉ង់និងក្រុមភេរវកម្មក្នុងតំបន់ដូចជា Hezbollah លោកម៉ៃផុំភីអូនឹងចំណាយពេល10ថ្ងៃទៀតដើម្បីធ្វើទស្សនកិច្ចជុំវិញតំបន់មជ្ឈមបូព៌ាហើយគ្មានការខុសប្លែកអ្វីទេគឺអ៊ីរ៉ង់នឹងខ្លាយទៅជាមុខព្រួញនៃកិច្ចប្រជុំរបស់លោកម៉ៃផុំភីអូជាមួយនឹងមន្ត្រីនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតអារ៉ាប់អ៊ីមរ៉េតអារ៉ាប់រួមនិងកាតានៅក្នុងជំនួបជាឯកជនជាមួយនឹងប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងអេសរ៉ាជុនទាំងពីរបានជជែកពិភាក្សាអំពីការគម្រាមកំហែងដល់សន្តិសុខពិភពលោកជារួមនិងកិច្ចខិតខំប្រឹងប្រែងដើម្បីប្រយុទ្ធប្រឆាំងនឹងភាពជ្រុលនិយមហិង្សាដោយលើកឡើងអំពីអេរយាបតអស្ថិរភាពរបស់អ៊ីរ៉ង់នៅទូតាមមជ្ឈមបូព៌ានិងក្រុមភេរវកម្មនានាដែលត្រូវបានគ្រប់គ្រងដោយមូលនិធិរបស់ទេអ៊ីរ៉ង់ដែលមានជាអាននៅប្រទេសលីបង់ចាប់តាំងពីខែមិថុនាឆ្នាំ2019លោកដូណាល់ត្រាំបានមានគោលដៅវាប្រហាររោងចក្រអ៊ីរ៉ង់នេះមកហើយគឺដោយសារតែពេលនោះដ្រូនអាមេរិកមួយគ្រឿងត្រូវបានវាប្រហារដោយអ៊ីរ៉ង់ក្រុមប្រឹក្សាជាន់ខ្ពស់អាមេរិកដដែលនោះគឺបានបដិសេធមិនអោយរដ្ឋការរបស់លោកដូណាល់ត្រាំធ្វើសកម្មភាពដូចនេះបាននោះទេពេលនោះត្រាំបានបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter ជូនជាព័ត៌មានថាអាមេរិកនិងសង្កត់ទៅកាន់អ៊ីរ៉ង់3កន្លែងក៏ប៉ុន្តែខ្ញុំដូណាល់ត្រាំត្រូវបានចោទសួរថាតើនឹងមាននរណាស្លាប់មនុស្សយ៉ាងហោចណាស់ក៏150នាក់ស្លាប់ដែរពេលនោះ10នាទីក្រោយមកខ្ញុំក៏សម្រេចចិត្តបញ្ឈប់ផែនការមួយនេះទៅប៉ុន្តែការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើអ៊ីរ៉ង់គឺមិនត្រូវបានបន្ថយនោះទេមានតែអាមេរិកប្រកាសនឹងដាក់ទណ្ឌកម្មលើទីក្រុងតេអរ៉ង់ជាអតិបរមារហូតដល់ភាពតានតឹងនោះកើនឡើងជាលំដាប់នៅពេលដែលអាមេរិកសម្រេចធ្វើឃាតមេតបអ៊ីរ៉ង់លោកកាសាមសូឡៃមនីកាលពីដើមខែមករាឆ្នាំ2020អ៊ីរ៉ង់បានសងសឹកអាមេរិករួចទៅហើយលើរឿងនេះដោយការបំផ្លោងគ្រាប់រ៉ុកកែតទៅកាន់មូលដ្ឋានទ័ពអាមេរិកនៅអ៊ីរ៉ាក់ដែលបណ្ដាលឲ្យទាហានអាមេរិកជាង100នាក់កើតជំងឺបាក់ស្បាតអ៊ីរ៉ង់ពេលនោះក៏បានស្នើឲ្យអ៊ីរ៉ាក់ដេញទ័ពអាមេរិកចេញពីប្រទេសរបស់ខ្លួនទៀតផងនៅក្នុងស្ថានភាពដែលមានការព្រួយបារម្ភថាអ៊ីរ៉ង់អាចនឹងត្រូវវាប្រហារធ្ងន់ធ្ងរម្ដងទៀតពីសំណាក់សហរដ្ឋអាមេរិកនៅចុងអាណត្តិរបស់លោកដូណាល់ត្រាំបើតាមសេចក្តីរាយការណ៍របស់ Mea News ឧត្តមសេនីយ៍ម្នាក់របស់អ៊ីរ៉ង់អាមៀអាលីហាជីសាដេបានធ្វើដំណើរទៅជួបប្រជុំជាមួយនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ីរ៉ាក់តែម្ដងគឺលោកជូម៉ាអ៊ីតសាដូននិងគណៈប្រតិភូអមដំណើររបស់លោករួមទាំងមេបញ្ជាការកងទ័ពអាកាសអ៊ីរ៉ាក់អគ្គមេបញ្ជាការសៃអ៊ីប្រាហាំអាសាឌីនិងឧត្តមសេនីយ៍ម្នាក់ជាមេកងទ័ពអាកាសសាមៀសាគីហ៊ូសែនពួកគេពេលនេះគឺកំពុងតែធ្វើការជជែកពិភាក្សាពីសារៈសំខាន់នៃការអភិវឌ្ឍនិងពង្រឹងកិច្ចសហប្រតិបត្តិការការពារជាតិនិងផ្លាស់ប្តូរបទពិសោធន៍រវាងប្រទេសទាំងពីរហើយនឹងបានសង្កត់ធ្ងន់លើភាពចាំបាច់នៅក្នុងការយកចិត្តទុកដាក់លើយុទ្ធសាស្ត្រព្យាបាទនិងការខុបខិតដែលរៀបចំឡើងដោយសត្រូវរបស់សាធារណរដ្ឋអ៊ីស្លាមដែលអ៊ីរ៉ង់បានចោទអាមេរិកថាគឺជាមេភេរវកម្មស្របច្បាប់គួរបញ្ជាក់ឡើងវិញថា The New York Times ក៏ធ្លាប់បញ្ចេញសេចក្តីរាយការណ៍ដោយការវិភាគដែរថាបន្ទាប់ពីការដកដំណែងកម្ពុជាពីប្រមុខការពារជាតិលោកម៉ាក់អេសមកឲ្យប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធនិងភេរវកម្មបានបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងរហូតដល់មានការសង្ស័យនិងការព្រួយបារម្ភថាលោកដូណាល់ត្រាំកំពុងតែចង់ប្រើប្រាស់សញ្ញាបត្រចុងក្រោយចុងអាណត្តិរបស់លោកមូលហេតុដែលដកលោកអេសពើបង្កឲ្យមានការចោទសួរជាខ្លាំងខ្លះថាមកពីអេសពើមិនចង់ធ្វើតាមសំណើរបស់លោកត្រាំដែលបញ្ជាឲ្យបង្ក្រាបបាតុករស្បែកខ្មៅនឹងត្រូវសម្រួលស្ថានភាពបោះឆ្នោតដោយការអនុវត្តកម្លាំងយោធាប៉ុន្តែមកចាត់ថាងខ្លះមើលឃើញថាមកពីលោកខ្វែងគំនិតនិងលោកត្រាំរឿងអ៊ីរ៉ង់និងការប្រើដ្រូនគ្មានមនុស្សបើកសម្រាប់មេតបអ៊ីរ៉ង់តែអ្វីដែលគួរកត់សម្គាល់នោះគឺថាអ្នកដែលមកកាន់តំណែងលោកអេសពើគឺមិនមែនអនុរដ្ឋមន្ត្រីការពារជាតិទេគឺជាលោក Christopher Miller ដែលជាប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធប្រឆាំងនឹងភេរវកម្មករណីជាមួយអ៊ីរ៉ង់គេចាំបានថាលោក Esper ថាអាមេរិកមិនស្វែងរកការធ្វើសង្គ្រាមជាមួយអ៊ីរ៉ង់នោះទេគឺកំពុងតែស្វែងរកដំណោះស្រាយបែបការទូតហើយលោកក៏បាននិយាយបកស្រាយអំពីទង្វើរបស់លោក Trump បញ្ជាឲ្យមានការសម្លាប់មេតបអ៊ីរ៉ង់ក៏ព្រោះថា Qasem Soleimani គាត់នោះមានផែនការគំរូនៅក្នុងការវាប្រហារស្ថានទូតអាមេរិកទូទាំងពិភពលោកចំនួន4ទីតាំងលោក Esper យ៉ាងណាធ្លាប់ប្រឆាំងនឹង Trump មិនឲ្យបំផ្លាញទីតាំងប្រទេសកភ័ណ្ឌអ៊ីរ៉ង់ដោយថាមន្ត្រីបញ្ជាកោនដាច់ខាតមិនធ្វើផែនការនេះទេបែបនេះហើយទើបគេមើលឃើញថាការដកលោកអេសពើចោលនេះគឺទំនងមកពីលោកមិនស្ដាប់បញ្ជាលោកត្រាំនិងបើគ្មានលោកអេសពើបញ្ជាយោធាពីប្រធានាធិបតីអាចនឹងរលូនជាងមុនតែគួរគំភ្លេចថាលោកដូណាល់ត្រាំពេលនេះគឺជាប្រធានាធិបតីចាំផ្ទះរួមចាំលទ្ធផលបោះឆ្នោតផ្លូវការនិងស្ថិតក្នុងអន្តរការនៃការផ្ទេរអំណាចឬក៏ចូលអាណត្តិថ្មីតែតនឹងការដកលោកអេសពើចេញហើយត្រាំបើកកិច្ចប្រជុំបន្ទាប់ពីផែនការវាយប្រហារអ៊ីរ៉ង់ក៏ចំពេលដែលមន្ត្រីអ៊ីស្រាអែលសម្ដែងការព្រួយបារម្ភនៅចំពោះមុខមន្ត្រីរបស់លោកត្រាំដូចជាប្រេសិតពិសេសអាមេរិកលោកអ៊ីលីយ៉តអាប្រាំសនិងមន្ត្រីការទូតដទៃទៀតអំពីការដែលអ៊ីរ៉ង់អាចនឹងគំរាមកំហែងឬក៏វាយប្រហារមកកាន់អ៊ីស្រាអែលនិងតំបន់មជ្ឈមបូព៌ាបើអស់ពីរដ្ឋការលោកដូណាល់ត្រាំទៅ
ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info